សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីអ្នកនាងមកកាន់ Channel YouTube Emathiki ជួបគ្នាជាថ្មីម្ដងទៀតហើយចាសម្រាប់ពេលនេះផងដែរនេះខ្ញុំសូមលើកយកនៅព័ត៌មានរារាសិល្បៈខ្មែរដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកព័ត៌មានទី1នេះដែរគឺទាក់ទងទៅនឹងចាចនច័ន្ទលក្ខណានិយាយពីថៃស្រីនាងក្រោយនាងថាមហាជនបំបាច់បំបាក់ករណីហិង្សាផ្ទុះការភ្ញាក់ផ្អើលអស់មហាជននិងសមាជិកដោយនារីរូបស្រស់ឈ្មោះថៃស្រីនាងដែលជាសកម្មជន Facebook និងជាអ្នកលក់ផលិតផលអនឡាញត្រូវបានសង្ស័យជាមន្ត្រីរាជការមានកិត្តិយសចំណេះខ្ពង់ខ្ពស់លើកដៃធ្វើបាបខ្លួនជាច្រើនលើកនោះស្រាប់តែប្រកាសដកពាក្យបណ្ដឹងវិញភ្លាមថែមទាំងតបទៅមហាជនដែលរិះគន់ថាកុំមកបំបាច់បំបាក់ស្នេហាពួកគាត់ទៅវិញតបនឹងសម្ដីស្រីស្អាតរូបស្រស់ខាងលើក៏លេចមុខអ្នកនាងចនច័ន្ទលក្ខណាតារាសម្ដែងចាស់វស្សាពោលឡើងថា DJ សម្បត្តិកប់យោបល់ខ្លួនគាត់ជាអ្នកបង្ហោះដោយខ្លួនឯងដើម្បីឲ្យគេដឹងរឿងផ្ទៃក្នុងនិងរឿងអំពើហិង្សារបស់ប្តីគាត់មកលើគាត់ដល់ពេលត្រូវគ្នាវិញថាគេបំបាច់បំបាក់ឈប់បំបាច់បំបាក់ស្នេហារបស់គាត់ទាំងពីរទៅបងប្អូនអើយកុំចេះដឹងរឿងគ្រួសារគេតែបើគាត់មិនប្រាប់ខ្ញុំក៏មិនដឹងថាប្តីគាត់វាយគាត់130ដងទេចាចានេះគឺជាចាសាចាដែលគាត់បានបង្ហោះចាថៃស្រីនាងលក់ផលិតផលហ្នឹងចាដោយសារតែអនុសាវរីយ៍ពួកយើងកន្លងមកច្រើនពេកធ្វើឲ្យខ្ញុំពិបាកក្នុងការសម្រេចចិត្តតែខ្ញុំសង្ឃឹមថាពេលវេលាអាចជួយខ្ញុំបានសូមមើលសម្លៀកបំពាក់ខ្ញុំនៅជាមួយប្តីខ្ញុំផងបើខ្ញុំមិនល្អមិនមែនអាចនៅជាមួយគ្នា2ឆ្នាំទេនាងនាងមិនដឹងខ្លួនគួរឈប់ខមមិនធ្វើភ្ជុះភ្លៀងដើម្បីបំបាយបំបាក់ខ្ញុំទៅចាហើយក៏មានមួយទៀតផងដែរចានេះក៏បានបង្ហោះចានេះគឺជាចាសាររបស់នាងចន់ច័ន្ទលក្ខណានេះក៏ដាក់ថា DJ សម្បត្តិកប់ច្បល់ចាហើយក៏មានរៀបរាប់ដូចដែលបានជម្រាបជូនខាងដើមមិញមិញចាអញ្ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានទី1នេះចាឥឡូវយើងបន្តជាមួយនឹងព័ត៌មានមួយទៀតចាអញ្ចឹងព័ត៌មានទី2នេះដែរគេដាក់ចំណងជើងថាត្រឡប់ពីសាក់មជុលបូមខ្លាញ់ដោយលីដារត់ផ្លេតទៅបង្ហាញរៀងនៅសាច់ចានឹងសាច់នៅលើឆ្នេរថ្មីថ្មីនេះដូចលីដាបានបង្ហាញរៀងនៅលើឆ្នេរខ្សាច់មាត់សមុទ្រដែលបានបង្ហាញពីភាពស្រស់ស្អាតមិនធម្មតាទេខណៈរូបនាងបង្ហើបទទួលស្គាល់ថាពីមុននាងពិតជាធាត់និងមានខ្លាំងច្រើនបើទោះបីជារូបរាងរបស់នាងមើលទៅតូចច្រឡូនក្តីដែលនេះជាហេតុធ្វើឲ្យនាងរត់ទៅបំខ្លាញ់ក្បាលពោះនិងខ្លាញ់ផ្លូវចេញទីបំផុតក្តីប្រាថ្នារបស់នាងក៏បានក្លាយទៅជាការពិតពេលនេះនាងមានរាងតូចស្លីមនិងមិនមានខ្លាញ់ដូចមុនទៀតនោះទេចាប់តាំងពីរូបរាងប្រែប្រួលមកដូចលីដាតែងតែបង្ហាញរូបរាងដ៏ស្រស់ស្អាតរបស់ខ្លួនឲ្យទស្សនិកជនឃើញគ្រប់គ្រប់គ្នាហើយចុងក្រោយនេះនាងក៏បានថតរូបនៅលើឆ្នេរសមុទ្រយ៉ាងស្រស់ស្អាតជាមួយនឹងឈុតហែលទឹកដែលមើលទៅគឺគួរឲ្យទាក់ទាញខ្លាំងមែនទែនចាអញ្ចឹងតារាសម្ដែងខ្មែរចាដែលគាត់មានកេរ្តិ៍ឈ្មោះបោះសម្លេងចានាងដូចលីដាព័ត៌មានចុងក្រោយគឺកន្លែងបំមើលចាស់សុវិសានិងថូមីវិញចាគឺបានដឹកដៃគ្នាថត Pre-wedding ចានៅខេត្តសៀមរាបចារំពេចពីចំណងស្នេហ៍ជោគជ័យត្រូវមានឈ្មោះជាគូដណ្ដឹងនិងគ្នាជាតារាចម្រៀងស្រីល្បីឈ្មោះនៅត្រណមហងមាសសុវិសេនិងតារាសម្ដែងប្រុសរុកសង្ហាកលុកថូមីក៏បានកំពុងត្រៀមខ្លួនចូលរោងជ័យផងដែរខណៈថ្មីថ្មីនេះឃើញចែករំលែករូប Pre-wedding ផ្អល់ពេញបណ្ដាញសង្គម Facebook ដោយចំនួនរូបភាពស្អាតនៅលើទឹកដីអង្គរខេត្តសៀមរាបសុវិសាក៏ភ្ជាប់សាររៀបរាប់ទាំងរំភើបថាថ្ងៃទី10ខែ7ឆ្នាំ2019នេះជារូបថតដ៏សែនមានន័យដំបូងបំផុតនៃជីវិតរបស់ពួកខ្ញុំរូបថត Pre-wedding នៅលើទឹកដីអង្គរខេត្តសៀមរាបនៅមានរូបថតជាច្រើនទៀតដែលយើងនឹងបង្ហាញជូនជាបន្តបន្ទាប់ព្រោះស្អែកយើងនៅថតនៅទីនេះពេញមួយថ្ងៃទៀតខណៈក្រោយឃើញរូបភាពរបស់តារាប្រុសស្រីទាំងពីរដូចនេះមហាជនជាច្រើនក៏បានសម្ដែងនូវក្តីសាទរនិងពាក្យបញ្ជូនពរគ្រប់គ្នាជូនពរឲ្យស្រឡាញ់គ្នាដល់ចាស់រៀងរៀងខ្លួនណាចាអញ្ចឹងបន្តពីជាសង្សារជាគូដណ្ដឹងឥឡូវនេះគឺការអ្វីដែលលោកអ្នកទាំងទាំងរងចាំថាតើពួកគាត់នឹងរៀបការនៅក្នុងថ្ងៃណាចាឥឡូវក៏បានចេញរូបថត Pre-wedding ជាបណ្ដាបណ្ដាហើយចាអញ្ចឹងពិធីមង្គលការរបស់គាត់ប្រហែលជាមិនយូរនោះទេចាអញ្ចឹងសម្រាប់ព័ត៌មានដែលខ្ញុំបានជម្រាបជូនទៅទៅនឹងរឿងរ៉ាវសិល្បៈក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នានៅវីដេអូក្រោយៗទៀត